ខ្ញុំសូមកោតសរសើរនិងវាតម្លៃខ្ពស់ចំពោះក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងវារវត្តដែលបានប្ររូបទិវាជាតិវិទ្យាសាស្ត្របច្ចេកវិទ្យានិងវារវត្តលើកទី2ព្រមជាមួយនឹងការរៀបចំនៅព្រឹត្តិការណ៍អមសំខាន់ដែលក្នុងនោះរួមមានពិព័រណ៍បច្ចេកវិទ្យានិងគ្រឿងឧបករណ៍កប៉ាល់នាសាពិព័រណ៍វិទ្យាសាស្ត្រវេទិកាពិភាក្សាស្ដីពីបច្ចេកវិទ្យាពានរង្វាន់អ្នកវិទ្យាសាស្ត្រកម្ពុជាឆ្នើមកម្មវិធីប្រកាសចាប់ផ្ដើមពានរង្វាន់នវានុវត្តន៍សម្រាប់វិស័យសាធារណៈជាមួយនឹងការចាប់យកវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍ជាគឿនសម្រាប់អភិវឌ្ឍសេដ្ឋកិច្ចសង្គម Digital ដោយបានដាក់បញ្ចូលបច្ចេកវិទ្យាឈានមុខទាំងឡាយក្នុងប្រព័ន្ធខ្សែច្រវាក់ផលិតកម្មនិងសេវាកម្មសាធារណៈផ្សេងផ្សេងដើម្បីបង្កើនផលិតផលស្របតាមឧត្តមមានរង្វាន់អន្តរជាតិនិងជាកត្តាសច្ចានុបត្តិដែលមិនអាចខ្វះបាន